ើប្រាស់ម៉ាស៊ីនសម្ងួតកាន់តែមានភាពងាយស្រួលបងអូនអាចទិញតាម website ឬ app ផ្សារភ្នំពេញបានចាំមានអតិថិជនសួរថាចាយម៉ាស៊ីនសម្ងួតនឹងប្រើមកចាងងាយស្រួលមែនតើចាគ្រាន់តែបើកកុងតាក់ខាងក្រោយមកនឹងឃើញចាប៊ូតុងនៅលើ screen នឹងមាន3ចាទី1គឺរាប់ពីឆ្វេងមកគឺបានថាបិទបើកទី2កំណត់ម៉ោងទី3គឺកំណត់សីតុណ្ហភាពហើយព្រួញឡើងចុះនេះគឺសេរីចុះឡើងចាអញ្ចឹងទី1ខ្ញុំត្រូវបើកសិនចាចុចបើកហើយបន្ទាប់មកគឺខ្ញុំចង់កំណត់សីតុណ្ហភាពអញ្ចឹងខ្ញុំចូលប៊ូតុងទី3តែម្ដងចាអញ្ចឹងខ្ញុំចុចព្រួញឡើងដើម្បីឲ្យវាឡើង45 50ចា50អង្សាសេហើយបន្ទាប់មកគឺខ្ញុំកំណត់ថាមកំណត់ម៉ោងម៉ោងគឺខ្ញុំចង់ដាក់6ម៉ោងអញ្ចឹងខ្ញុំត្រូវស្រេចុចឡើងរហូតចាហើយបើប៊ូតុងខាងក្រោមនេះគឺស្រេចុះចាស្រេចុះបើយើងចង់បន្ថយវិញអញ្ចឹងណាហើយនៅចន្លោះអំឡុងម៉ោងសម្ងួតហ្នឹងគឺអាចប្រែត្រីឬក៏ផ្លែឈើចុះឡើងបានពីលើចុះក្រោមឆ្វេងមកស្ដាំមុខទៅក្រោយបានចាសេរីកម្ដៅសេរីកំណត់ម៉ោងឡើងវិញក៏បានដែរហើយនេះគឺជាលទ្ធផលដែលខាងខ្ញុំបានសម្ងួតរួច